ចាយើងខ្ញុំទៅពីអ្នកសូមលម្អកាយគ្រប់ជម្រាបសួរអស់លោកលោកស្រីអ្នកកញ្ញាដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីឆាឆាឆាចាហើយក៏វិលមកជួបផ្សាយជាថ្មីជាមួយនឹងកម្មវិធីរបស់យើងដែលតែងតែចាំមានជាមួយនឹងហ្គេមសប្បាយសប្បាយចាហើយនឹងប្រាក់រង្វាន់ជាច្រើនផងដែរជួបតែពីបាន2សប្តាហ៍ហើយចាចង់នៅបន្តទៀតឬក៏យ៉ាងណាចាយាយទីកោប្រុសលឺបើសិនជានៅបន្តទៀតមានន័យថាចាប់ទុកខ្ញុំជាតួឯប្រុសចាចាអរគុណចាអញ្ចឹងសប្តាហ៍នេះក៏មានវត្តមានតារាកិត្តិយស3រូបដែលគាត់អញ្ជើញចូលរួមនៅក្នុងកម្មវិធីមុននឹងជួបពួកគាត់អនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងកម្មវិធីស្រាបៀរកម្ពុជាគឺជាស្រាបៀរលំដាប់ឋានៈអន្តរជាតិដែលផលិតឡើងពីគ្រឿងផ្សំល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាដ៏ទំនើបលំដាប់ឋានៈពិភពលោកមកពីប្រទេសអាល្លឺម៉ង់ស្រាបៀរកម្ពុជារសជាតិនៃភាពទាន់សម័យការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ចាប់ផ្ដើមពីម៉ោង7ព្រឹកដល់3រសៀលថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017សូមយកអត្តសញ្ញាណប័ណ្ណរបស់អ្នកមកជាមួយសម្រាប់បោះឆ្នោតភេសជ្ជៈបាកាជំនួយស្មារតីក្នុងការបើកបរបាកាបន្សាប់ជាតិស្រវឹងបាកាលើសពីភេសជ្ជៈពើកម្លាំងតើអ្នកចង់បានសុខភាពល្អមែនទេ Fresi ជួយអ្នកឲ្យមានសុខភាពល្អ Fresi ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាតFresi ទឹកប៉ោមមានវីតាមីនជាច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់បានល្អ Fresi ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Fresi មិចផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាង្គកាយត្រូវការចាំបាច់ញ៉ាំ Fresi ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Fresi ល្អសម្រាប់អ្នកទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេទឹកបរិសុទ្ធអរុណាចម្រោះតាមប្រព័ន្ធ Ultra Filtration តាមបច្ចេកវិទ្យាទំនើបចុងក្រោយរបស់ Allemong រួមទាំងប្រព័ន្ធ Ozone ពិសេសដែលអាចសម្លាប់មេរោគបន្សុទ្ធបាននៅទឹកដែលមានគុណភាពខ្ពស់ល្អបំផុតសម្រាប់សុខភាពអរុណាទឹកធម្មជាតិកម្ពុជាចា៎ឥឡូវនេះសូមជួបជាមួយនឹងតារាកិត្តិយសទី1ใส่ใบเนี่ยมองมาเกินแกลินาสุขสบายจิตเองจ้าสุขสบายธรรมดาสุขสบายธรรมดาเต้สุขสบายไอ้ข้อใครเนี่ยธรรมดาตามใหญ่แต่ตามธรรมชาตินั่นแหละចាំឃើញថាប៉ិនច្រៀងមែនតែនសង្ឃឹមថាវគ្គទី1នេះនឹងបានបន្ទុកច្រើនចាបើថាចម្រៀងនឹងស៊ីដាច់ទេចាដល់មកទេអាចចែកដល់ប៉ះអ្នកឡើងលេងមួយបកាច្រៀងដែរចានិយាយតែចាំលើចែកបេតុងបានមុនបានច្រៀងមកចុះប្រហែលថាចេញបាត់ឯងយកអត់ចេះនឹងក៏វាអញ្ចឹងទៅតាមទាំងដែរតែបើចេះឡើងល្អដែរអូយតា 50% បាន 50% ចាអញ្ចឹងជូនពរឆ្នាំសប្តាហ៍នេះណាចាចាអត់ទេតែកាន់ទីកន្លែងបានចាឥឡូវនេះយើងជួបជាមួយនឹងតារាកិត្តិយសទី2So I had to chew it. ព្រមទាំងអាហារឡៃ
ចោលមកពីកបហ្នឹងគឺថាធ្លាក់នៅក្នុងសម្ដានហ្នឹងហ៎អត់ទៅនេះវត្តម្រៀងទេបើកញ្ញារត់ទៅសម្ដានចែមុនរបស់គេកាន់ដៃដល់ពេលឃើញការគិតមកគឺប្រឡែងគេទៅរត់ស្អីចែតែនេះវត្តម្រៀងប៉ុយទៅដើមគេហ្នឹងអើកូនចាស់សុបាយទេប៉ះសុបាយជិះធម្មតាធំធំធម្មតាឲ្យធំធំចាថ្ងៃនេះមានសង្ឃឹមប្រហែល 100 ដែរ 50% ចាជូនពរឲ្យឈ្នះអត់ទេអ្នកសង្ឃឹមច្រើនអ្នកចូលលើកទី1ហីចាចូលលើកទី2នេះ3ចាញ់ច្រើនដល់50ហើយឡើងដល់លើកទី1ឥឡូវទៅចាក់ទៅជែកជើងនេះអ្ហាហើយទៅចាក់ដៃទៅចាក់ជើងអត់ទេហ្គេមហ្គេមហ្គេមយើងវគ្គនេះគឺស្រួលស្រួលងាយនឹងយកបានប្រាក់រង្វាន់ចាដូចវគ្គមុនអញ្ចឹងយកបានតែ20ទេអត់ចាយឡើងយើងសូមជួយទៅកាន់ទីកន្លែងចាអរគុណចាឥឡូវនេះយើងវើទៅជួបនឹងតារាកិត្តិយសទី3 ដាឡែនបងដាឡែនដាឡែនដាឡែនចាដាឡែនជាតារាសម្ដែងឬមិនដាឡែនជាតារាសម្ដែងនឹងតារាម៉ូដែលអូម៉ូដែលទៀតចាគេទៅគេគេចាដូចធ្លាប់ឃើញមុខគាត់អញ្ចឹងបន្តែអត់ចាំថាឃើញនៅណាចាមែនទេពីប្រកែកកន្លែងស្គួរទៅណាធ្លាប់ឃើញមុខគាត់តែដឹងឃើញនៅណាចាឃើញថាគាត់ឈៀងបានច្បាស់បន្តែគាត់ថាអត់តន់អត់សូវតន់ភ្លេងអញ្ចឹងចាំទៅពីឈៀងច្បាស់ហ៎ខ្ញុំអត់សូវច្បាស់ដូចគ្នាចាអរគុណសង្ឃឹមបានទីរយដែរ
យទាំង3នាក់ណាចាអរគុណជួយជួយបងឈ្នះណាចាបងអរគុណថ្ងៃទីកន្លែងបានចានៅពេលនេះគឺអឡូសិននៃកញ្ញាបានជាផ្នែកនៅវត្តមានរបស់តារាគិតយុ3រូបដែលគាត់ចូលរួមនៅក្នុងសប្តាហ៍នេះវាក្រោយគឺលោកអ្នកនឹងបានជួបជាមួយនឹងការលេងហ្គេមនៅពេលនេះសូមពេលអនុញ្ញាតសម្រាប់បន្តិចសិន